សិក្សាអំពីផលបូក plusign formula plusign បាទលេខបូកគឺសម្រាប់គណនាផលបូកណាមានដូចជាទី1គឺយើងវាយសញ្ញាស្មើយកលេខបូកលេខទី2គឺយើងវាយសញ្ញាស្មើយក cell address បូកនឹង cell address តោះអញ្ចឹងយើងមើលការអនុវត្តនៅលើ Microsoft Excel 2010គឺយើងវាយទិន្នន័យមក cell នេះមានលេខ2ហើយនិងលេខ4 cell នេះមានលេខ5ហើយនិងលេខ8តោះអញ្ចឹងយើងចាប់ផ្ដើមលេខបូកលេខទី1យើងវាយសញ្ញាស្មើរួចហើយយើងវាយលេខ2សញ្ញាលេខបូករួចហើយយើងវាយលេខ4រួច enter បាទអញ្ចឹងរបៀបទី2គឺយើងមើលដូចគ្នាដែរគឺ cell address A4 បូកជាមួយនឹង cell address B4 អញ្ចឹងគឺយើងវាសញ្ញាស្មើរួចយើងយកមកចុចលើបាទ cell បាទ A4 ហ្នឹងដែលមានផ្ទុកលេខ5ហ្នឹងបូកហ្នឹងបាទ cell B4 ដែលមានផ្ទុកលេខ8រួចចុច enter មកតោះមកទៀតចេញចម្លើយដូចគ្នាអញ្ចឹងយើងមើល2ហ្នឹងខុសគ្នាយ៉ាងម៉េចវិញអញ្ចឹងពេលដែលយើងវាយលេខបូកលេខយើងអាច copy មករួចហើយគឺយើង escape វិញយើងคลิก v apostrophe 1សិនហើយដក clear ហើយយើងផាសចូល control v រួចហើយយើងដាក់ v ពណ៌ក្រហមមកអានេះដូចគ្នាដែរគឺយើង select លើហ្នឹងយើង select បាទកន្លែង formula បាទរួចយើង copy រួចយើង escape សិនរួចคลิกលើ cell ប្រចិតហ្នឹងរួចហើយយើង v apostrophe ហើយយើងមកតាមផាសចូលបាទហើយយើងคลิกលើវាដាក់ពណ៌ក្រហមបាទអញ្ចឹងយើងមើលការ2ហ្នឹងបើលេខបូកលេខពេលដែលយើងត្រូវការកែប្រែទិន្នន័យឧទាហរណ៍លេខ2លេខ4សាប់យើងកែទៅលេខ6អញ្ចឹងគឺអានេះគឺវាទិន្នន័យវាអត់តោតាមទេគឺ2បូក4ស្មើ6ដែរតែចំពោះទិន្នន័យទី2គឺ cell address បូកនឹង cell address ពេលយើងបាទបដូរពីលេខ5នេះឧទាហរណ៍ទៅលេខ3អញ្ចឹងពេលហ្នឹងទិន្នន័យយើងនេះបដូរទៅជា11ដែរមានន័យថាយក3ហ្នឹងបូកនឹង8ស្មើ11តែម្ដង